នេះមើលកំ្លែងមួយធ្វើបាបគ្នាអត់ទេគាត់ប្រាប់ថាព្រោះអាទិត្យគាត់មិនដែរភ័យគាត់ជួបពាក់មីឯងគាត់ភ័យខ្លាចឯងជាលុយខ្ញុំថាអូនទៅមន្ទីរទេ 100% នោះទុកទៅទិញកស៊ីសិនទៅអូមានលុយណាស់ចៃឡងនេះតើយើងទៅចាប់ប្អូនទេដើរមកក្នុងតបៀតនេះតម្រាំបានស្រាប់ខ្ញុំសប្បាយចិត្តណាស់ដែលបានជួបរួមទុកជាមួយលោកគ្រូខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលបានខ្ញុំលោកពាក់មួយលោកគ្រូកាលនេះលោកពាក់មីហ៎បាទនិយាយណាស់បាទអូចុចចុចអញទៅតាមអនស្ថាដែរបាទដូចទេអឺដូចចិត្តដូចចិត្តណាស់ធំណាស់លោកលោកស្រីនេះកាជីទីមេត្រីអូអានឹងវិធីកោបដាលហើយបងកោបដាលតលាក់ជីនឹងតិចគាត់ខ្ញុំដែរដឹងបោះថាសលេងគាត់គឺអញ្ចឹងហ្មងបាទខ្ញុំធ្លាប់ឃើញគាត់ទៅក្បែរផ្ទះខ្ញុំណាគាត់ទៅផ្ទះគេជាប់ហ្នឹងតែគេដាក់មានណាគាត់យកគេបងប្រុសឲ្យសុំខ្ចី10ដុល្លារមកខ្ញុំក្បាលលុយឲ្យថ្លៃឡានខ្ញុំមិនណាឲ្យម៉ងគឺឡៃគាត់អញ្ចឹងតែខ្ញុំស្ដាប់គាត់ប្រកាសលទ្ធផលម្ដងខ្ញុំមិនមែនជាតារាប្រឡងទេណាក៏ខ្ញុំរន្ធត់ដែរណាចាំមកគ្នាណាប្រឡងសតាសុំនិយាយតែអញ្ចឹងនិយាយទៅសម្លេងគាត់អត់ច្រឡំគេអត់ច្រឡំគេចង់យើងគេគ្រាប់ឃើញម្ដងតែគាត់នៅទៅហូបអីមួយគាត់ណាគាត់ឆ្លាញ់រីមហ្នឹងគាត់និយាយមួយគេតែដូចប្រកាសឡើងហ្នឹងអូស្រីបោះថាក់ហ្នឹងទៅនេះបាទអីមិនដល់ប៉ុណ្ណឹងទេនេះលឿនហើយនេះលឿនហើយតែដល់ប៉ុណ្ណឹងមកតែថាសិលឹកចឹងមែនតែតែនិយាយបាច់បាច់មួយឯងឥឡូវជិះមើលបងនិយាយមួយសញ្ញុងណាបាទញុងអីហ្នឹងមិនអាញ់ទៅនេះទេនេះចាំមានអីបងទំនេតាចេះចេះបើសិនជិះទំនេតាបងបើសិនជិះទំនេទៅញ៉ាំបាយជាមួយបងថ្ងៃត្រង់ម្ដងណាឥឡូវអើខ្ញុំមកហេបាច់ណាហេបាច់មួយកូនឯងហើយបាទបាទខ្ញុំអើខ្ញុំអើខ្ញុំឯងមកអើខ្ញុំឯងបាច់ហ្នឹងបែរទៅជាឱកាសបងប្តីខ្ញុំមកវិញឥឡូវប្តីបងប្តីឡុកឡើមុខឯងចឹងសោះយើងលើសំឡេងយើងមានអារម្មណ៍ថាឯងគឺជាមនុស្សល្អមិនគួរណាឯងមកចង់លួចស្រឡាញ់កូនស្រីរបស់ខ្ញុំប្តីពុនខ្ញុំមិនបានលួចស្រឡាញ់នាងទេខ្ញុំគ្រាន់តែសូមអញ្ជើញទៅទទួលទានអាហារថ្ងៃត្រង់ជាមួយខ្ញុំក្នុងនាមអ្នកធ្វើការជាមួយគ្នាចុះអញឲ្យស៊ីអង្កោតទេហ៎ឲ្យបងឲ្យទៅជើងទាំងមុខចូលអើហើយស៊ីបាយផងម៉ាច់តែអញ្ចឹងទៅទាំងអស់គ្នាត្មងទៅបានទេទៅទាំងអស់គ្នាទៅទាំងភ័យខ្លួនវិញនឹងប៉ៅគេហ៎អញ្ចឹងបើឯងហៅអើទៅដែរចុះផ្ទះសម្រាប់ដែលជួលទុកហ្នឹងមានខុនសែលចោលហ៎ហេជួលអស់2-3បន្ទប់ហ្នឹងបែរមិនដេកមួយអើទេបើទៅនោះចាអរគុណអ្នកទាំង3នាក់ដែលបានចូលរួមផ្ដល់នៅភាពសប្បាយរីករាយជូនដល់មិត្តយុវវ័យក៏ដូចជាលោកភាពរញ៉េរញ៉ៃចាទោះបីជាភាពរញ៉េរញ៉ៃក៏ដោយក៏ធ្វើឲ្យលោកអ្នកផ្ទុះសំណើចដែរបើបកកាត់នេះអ្នកប៉ុន្តែទោះបីជាអរគុណយ៉ាងណាក៏មិនភ្លេចទេនៅលុយដែលត្រូវបើកឲ្យបាទត្រយោចាតែគេអត់ឲ្យដែរបងលឺថាបងស្ម័គ្រចិត្តមកចូលរួមដែរអត់ទេចេកតេទៅឲ្យលុយខ្ញុំស្ម័គ្រចិត្តស្ម័គ្រចិត្តមែនទេបាទនិយាយស្មោះត្រង់ការសំដែងដើម្បីឲ្យបងប្អូនបានសុខសប្បាយមិនសំខាន់លុយចាលុយជារបស់ក្រៅខ្លួនចាអញ្ចឹងកុំអត់នេះមកសំដែងមកអូទៅពាក់មីមកគេឃើញលុយអត់ចាមកលេងមកលេងតោះលេងចប់ដល់ខ្ញុំយកលុយហ្នឹងបាទអញ្ចឹងសូមអរគុណដល់បងទាំង3អ្នកច្រើនដែលបានចូលរួមក្នុងកម្មវិធីរបស់យើងបើតាអត់តែណាទេនៅបកស្រាយបាត់ចម្រៀងជុំគ្នាសិនបាទទិសជនអរគុណជាតិការនេះក៏សូមថាអរគុណអូបាទកូនជាយយមួយថ្ងៃឯងតំដឹងអត់ទេកូនជាយយតាបាទបងញុំតាបងអើហើយលុយអាំងប៉ៅគេផ្ញើថាវាយយឲ្យឯងសោះស៊ីដាច់អាំងប៉ៅអីគេអញប៉ាកសោះមួយយយនេះគេឲ្យ2សន្លឹកផ្ញើនេះយយឲ្យបែរឲ្យឯងសោះហ្មងចឹងអត់ទេគាត់ទីកចឹងបែរគាត់ទៅក្រោយនេះបាច់ទេទេអីតាមបងពាក់មីនេះហ៎បងពាក់មីនហ្នឹងមែនច
ចុះបើណាគេហៅអាចកែចុះបងពាក់មីគេចំណាំបងឯងច្បាស់ណាគេថាបើជួបបងពាក់មីបងពាក់មីនោះណាគេបន្លំធ្វើបងឯងណាឲ្យមើលប្រេតបងឯងនេះមាត់បងឯងកន្លែងនេះមានឆ្នោតហ្នឹងមកហើយមុខអសគុយណាពីទូចពីទូចធ្លាប់ឃើញគាត់អូនសំដាយជាមួយគាត់ឥឡូវឥឡូវសំដាយថាច្រៀងឬមួយក៏យ៉ាងម៉េចនិយាយទៅបង្ហាយបងច្រៀងច្រៀងច្រៀងចាបាទអរគុណច្រើនអញ្ចឹងបងបាទសូមមកដាក់មីក្រូចុះតិចតិចចាំទៅកុំកុំបដោតសំខាន់យើងនិយាយទៀតចង់និយាយថាបាទអរគុណចង់និយាយថាពេលយើងចូលដបងមិនទុំខ្លួនសប៊ូសប៊ូឥឡូវលេង1ម៉ោងជាងមើលខ្លួនខ្លួនមិនមើលសប៊ូដែរប៊ូដែរបងនេះថ្ងៃនេះវិញអូមិនដែរនឹងក្បាលនឹងក្បាលណាមកមកអាក្រឿនណាចង់លេលើឯងទៅម្លប់កជ្រិលម្សិលមិញទៅម្លប់កជ្រិលរសាក្លៀកគេទៀតបាទអរគុណច្រើនដល់រាគីយូទាំង3របស់យើងបាទកម្មវិធីរបស់យើងមុននឹងបញ្ចប់នេះក៏សូមជាតិកាសតាមអរគុណដល់ហាង X Style ដែលបានផ្ដល់ជាសេវារបស់ដល់ខ្ញុំបាទដែលមានទីតាំងនៅខាងត្បូងវិទ្យាល័យទួលតំពុងចាអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីពេញចិត្តឬអត់ថ្ងៃអាទិត្យហើយនាងខ្ញុំក៏សូមអរគុណដល់ចនច័ន្ទសឡនដែលបានផាត់មុនធ្វើសកម្មភាពដែលមានអាស័យដ្ឋានផ្លូវកម្ពុជាក្រោមអរគុណដល់ Mr. Man ដែលមានអាស័យដ្ឋានចិត្តស្តុប DN សូមអញ្ជើញគណៈកម្មការទាំង3រូបឡើងរំលែងកំសាន្តជាមួយនឹងតារាកិត្តិយសរបស់យើងហើយអរគុណផងដែរចាសូមអញ្ជើញមកអ่าបងអញមានអីអរគុណអរគុណផងទស្សនិកជនទាំងអស់បាទហើយសូមអរគុណទស្សនិកជនទាំងអស់ជាពិសេសសូមផ្ដាំផ្ញើដល់បងប្អូនដែលនៅខាងព្រៃវែងនិងស្វាយរៀងគឺថាឥឡូវឆ្នាំនេះយើងឡើងឆ្លងសាឡាងឡើងស្ទះទៀតហើយបាទគឺយើងមានស្ពានអ្នកលឿងឆ្លងហើយបាទថាអញ្ចឹងចូលរួមអបអរសាទរទាំងអស់គ្នាសម្រាប់បងប្អូននៅខាងខេត្តស្វាយរៀងខេត្តព្រៃវែងយើងបានស្ពានឆ្លងហើយហើយសូមមេត្តាជិះម៉ូតូជិះអីសូមនិយាយខុសហើយខុសហើយគឺថាបងប្អូននៅខេត្តស្វាយរៀងគាត់នៅស្វាយរៀងហើយគាត់មានអីទៅសប្បាយរំភើបអស់ចិត្តអ្នកដែលសប្បាយបំផុតអ្នកនៅម្ពឹងនេះអ្នកនៅទីរោងចក្រការរោងចក្រនេះតែត្រូវឆ្លងស្ពានទៅវិញមិនអោយស្ទះសាឡាងអ្នកលើពេលចូលឆ្នាំនេះអ្នកនៅស្វាយរៀងហើយមានអីសប្បាយគាត់ចូលហ្នឹងអ្នកស្វាយរៀងមិនទៅធ្វើការនៅម្ពឹងអត់ចាបងប្អូនបងប្អូនគ្នាតែជួបគ្នាទៀតបងមកតាថាបងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅទូទាំងប្រជាណាចក្រកម្ពុជាគឺសប្បាយចិត្តមែនតើបាទមានស្ពានអ្នកលឿងនេះមិនអញ្ចឹងណាបាទត្រូវហើយតែកំណត់នៅទីនោះទេប៉ុន្តែក៏នាងខ្ញុំក៏សុខសប្បាយក៏សប្បាយចិត្តដែរដែលសារនាងខ្ញុំឧស្សាហ៍ទៅសំដែងនៅទីនោះលេងស្ទះសាឡាងតែទៅកាត់លុយយើងទៀតហើយប៉ុន្តែទន្ទឹមនឹងយើងសบายរីបានស្ពាននិយាយបាត់ទេអញ្ចឹងហើយប៉ុន្តែមុននឹងយើងសบายរីជាមួយនឹងបានស្ពានថ្មីបងប្អូនណាសូមមេត្តាជិះម៉ូតូបាទសូមកំដឹកគ្នាច្រើនពេកហើយកុំភ្លេចពាក់មួយសុវត្ថិភាពផងកុំបើកវ៉ាជើញនៅកន្លែងកោងកន្លែងគ្រោះថ្នាក់ក្នុងថ្នាក់សូមប្រយ័ត្នប្រយ័ត្នលេខបាទសូមជើញលេខបាទហើយជិះផ្សែបាទសូមជួយបាទជិះឡានបាទកុំបើកឡានខ្លាំងៗពេកបាទហើយកុំជិះលើដបងខ្លាចគ្រោះថ្នាក់ណាប